មនុស្សយើងខំសម្អាតមុខតែសេចក្តីល្អមិនមែននៅនឹងមុខនោះឡើយខំតាក់តែងមាត់ប៉ុន្តែសេចក្តីល្អនៅត្រង់ការដែលមិនពោលពាក្យអាក្រក់ទានសិលភាវនាមេត្តាចិត្តអប់រំឲ្យជាបាតនៃបរិញ្ញាកំណត់ដឹងទុកឃើញព្រះនិព្វានច្បាស់នេះទើបជាធម្មសម្បត្តិដ៏ប្រសើរក្រៃលែងរឿងខ្លះគិតច្រើនទៅក៏តែប៉ុណ្ណឹងភ័យព្រួយខ្វាយខ្វល់ទៅក៏ប៉ុណ្ណឹងដែរដែលថាប៉ុណ្ណឹងគឺកិលេសនៅតែប្រកាន់ឲ្យកាត់ទុកដដែលបើអញ្ចឹងទេចោលរឿងនឹងទៅបើចោលមិនបានទេក៏ឈប់គិតសិនទៅត្រូវមកស្ដាប់ព្រះធម៌សិក្សាការពិតវិញចង់មិនចង់ដោះស្រាយរឿងបានយ៉ាងស្រួលព្រោះចិត្តស្ងប់ស្រួលល្អអ្វីអ្វីក៏អត់មានមកជាបញ្ហាដែរសុទ្ធតែជារបស់នៅក្នុងលោកនេះត្រូវតែនឹងយ៉ាងនឹងឯងក្នុងលោកនេះនៅមានសេចក្តីសុខច្រើនទៀតដែលមិនចាំបាច់អាស្រ័យតែម្នាក់ណានោះឡើយព្រះរតនត្រៃព្រះត្រៃសរណគមសិលសមាធិបញ្ញាសីលេបតដ្ឋាយនិរោសបញ្ញោបៃតកភិក29ទំព័រ34នរជនដែលបដិសន្ធិដោយបញ្ញាបានតាំងមាំក្នុងសិលហើយនេខមៈសុខអប់រំចិត្តចម្រើនបញ្ញាមិនប្រកាន់អត្តាមិនត្រូវការអ្វីមានតែវិថីចិត្តដឹងអារម្មណ៍ប៉ុណ្ណោះលោកសូនបរមត្តធัวអ្វីក៏បានដែរសតិរលឹកដឹងជាផ្លូវទៅរកការអស់តណ្ហាសាវករបស់ព្រះសម្មាសម្ពុទ្ធត្រេកអរក្នុងការអស់ទៅនៃតណ្ហាគឺអមតៈក្នុងលោកនេះមិនថាអ្នកណាបានអ្វីមានអ្វីប៉ុណ្ណានោះទេឲ្យតែមិនអប់រំចិត្តហើយគឺមិនរួចផុតចាកទុកឡើយបើយើងមានចិត្តច្រណែននឹងអ្នកដែលបានអ្វីអ្វីក្នុងលោកនេះទាំងដែលអ្នកនោះនៅមានកិលេសចេះប្រកាន់ឈ្មោះថាយើងច្រណែននឹងអ្នកដែលមានទុកក៏ព្រោះយើងខ្លួនឯងខ្វះនៅពន្លឺនៃប្រាជ្ញាដែរតើអ្វីទៅដែលមានតម្លៃស្មើព្រះរតនត្រៃតើអ្វីទៅដែលជាទីពឹងក្រៅអំពីព្រះនិព្វានសតិប្បដ្ឋានជាផ្លូវទៅព្រះនិព្វានតើដូចម្តេចជាមជ្ឈមបដិបទាមិនមែននៅក្នុងគំនិតមានខ្លួនយើងបានព្រះនិព្វានឬបានអ្វីអ្វីនោះទេសតិរលឹកដឹងបរមត្តធម៌រឿយគឺរលត់អត្តានតិដ្ឋិមិនសម្គាល់នៅអត្តភាពនេះថាជាអត្តាទូខ្លួនឡើយអ្នកណាបានអ្វីអ្វីនៅក្នុងលោកនេះដោយសន្តមត់សូមឲ្យបានទៅចុះប៉ុន្តែទីពឹងពិតប្រាកដគឺការមិនឃើញមានអត្តាទូខ្លួនយើងដែលចាំបាច់ត្រូវបានអ្វីអ្វីនោះឡើយបើសច្ចៈមានពិតតាមដែលព្រះធម៌បើកផ្កាដូច្នេះទាំងមួយសង្សារវដ្តមកហើយមិនដែលជួបតើយើងគិតថាឥឡូវនេះត្រូវស្វែងរកអ្វីទៅវិញត្រូវការទុកដដែលឬសេចក្តីសុខតាមបែបងាយគឺមិនគិតយកទុកដាក់ខ្លួនបើមុខតែស្លាប់ដដែលឥឡូវនេះនៅមិនទាន់ស្លាប់គួររៀនស្លាប់ឲ្យហើយទៅបើធ្វើបុណ្យប្រាថ្នាទៅព្រះនិព្វានឥឡូវគួរទៅឲ្យលឿនកុំបាច់តាកទៀមអ្វីនៅតាមផ្លូវនេះព្រោះថាព្រះនិព្វានមិនខ្វះអ្វីឡើយបញ្ចប់គ្រប់រឿងដែលដឹង